尊敬的柬埔寨王国首相洪森亲王，女士们、先生们、朋友们，很荣幸作为中国政府代表，同洪森首相共同出席金边至西哈努克港高速公路的开工仪式。我谨代表中国政府，对柬埔寨第一条高速公路正式开工建设表示热烈祝贺，对洪森首相拨冗出席今天的仪式表示衷心感谢。Som korup somta akam mohasina pate di cho hun sai nyoram trene pre di chin cha kam chi chi di korup do khom khbo pom phot ai dong lo chum tiu allo lo srei phnyu kidiyo nang mit yang lai chi ti rop an khai ni khnyom miem maha kidiyo na tal pa tomnang oi ratthaphipal ne satthiarana rop prachiminne chen tam pe cho rum chi muay somta nyoram tre hun sai khnom pithi sompho pak ka rathan sang som phleu lo pon leung phnom peing khai preah sihanu ne nia thngai ni ជាតំបងខ្ញុំសូមមេត្តាតំណាងឲ្យរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនថ្លែងការអបអរសាទរចំពោះការបកការដ្ឋានជាផ្លូវការតំបេសង្សំផ្លូវលំលើងទី1នៅប្រទេសកម្ពុជានិងសូមថ្លែងថ្លែងអំណរគុណតជ្រីជ្រើជូនចំពោះសម្តេចតេជោហ៊ុនសែនតែបានឆ្លៀតឱកាសពីកិច្ចការមមេនិកតំបេចូលរួមក្នុងពិធីនេះថ្ងៃនេះ作为柬埔寨的好邻居、好朋友、好伙伴、好兄弟，中国高度重视发展对柬关系，愿同柬方一道继续本着相互尊重、互利共赢的精神，深化政治互信，加强互利合作，实现共同发展。中国将一如既往尊重柬埔寨的主权和独立，支持柬埔寨走符合自身国情的发展道路，继续为柬埔寨发展经济、改善民生提供力所能及的帮助和支持。我们不仅帮助修路架桥、建设机场、码头，也将继续为乡村打水井、建学校、搞义诊，让柬埔寨人民实实在在地从中受益。ក្នុងនាមជាអ្នកជិតខាងល្អមិត្តល្អតៃគុនល្អនិងបងប្អូនល្អរបស់កម្ពុជាប្រទេសជិមមានការយកចិត្តទុកដាក់ទៅខ្ពស់ខ្ពស់ក្នុងការអភិវឌ្ឍតំណាក់តំណងជាមួយប្រទេសកម្ពុជានិងនៅជាមួយកម្ពុជាបន្តឈលលើស្មារតីនៃការគោរពគ្នាទៅវិញទៅមកការប្រាស្រ័យចាត់ដងគ្នាដោយស្មារភាពនិងសម្រាប់ផលប្រយោជន៍រួមធ្វើឲ្យទំនុកចិត្តខាងនយោបាយកាន់តែមានភាពស៊ីជម្រៅពង្រឹងគេសហប្រតិបត្តិការនាំប្រយោជន៍ទៅវិញទៅមកតាមពេលសម្រាប់បានការរីកចម្រើននិងការអភិវឌ្ឍរួមគ្នាពីគីចិននឹងបង្តគំកាត់គោរពអធិបតេយ្យភាពនិងឯករាជ្យភាពរបស់កម្ពុជាដោយពីមុនហើយគំត្រូលប្រទេសកម្ពុជាតាលើមេគាអភិវឌ្ឍដែលសមស្របទៅនឹងស្ថានភាពចាស់តែងរបស់ប្រទេសខ្លួនពីគីចិននឹងបង្តបន្តជំនួយទៅតាមលទ្ធភាពរបស់ខ្លួនឯងសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចនិងកែលម្អស្ថានភាពរបស់នៅរបស់ប្រជាជនកម្ពុជាយើងមិនត្រឹមតែផ្ដល់ជំនួយសង្សងជួចជុលផ្លូវស្ពាននិងអាកាសនឋាននោះទេនឹងបង្ថែមការជីអង្ទងទឹកប្រប្រាស់សង្សងសាលារៀនផ្ដល់សេវាព្យាបាលសុខរសធនៅតាមជនបទតាមបេធ្វើឲ្យប្រជាពលរដ្ឋកម្ពុជាទទួលបានអត្ថប្រយោជន៍ផ្ទាល់និងពិតតែម្ដងជាមរ័យ有着灿烂辉煌的历史勤劳智慧的人民优越的自然条件，国家发展基础良好，发展潜力巨大。我们高兴地看到，
在西哈莫尼国王庇佑和洪森首相的领导下，柬埔寨政治社会稳定，经济快速发展，民生不断改善，地区和国际影响力日益提升。柬埔寨连续多年保持7%以上的发展速度，被誉为亚洲经济新湖。我们有理由相信，只要柬埔寨保持现在的发展势头，洪森首相提出的2030年达到中等收入国家，2050年成为发达国家的目标就一定能够实现。ประเทศกัมพูชีมีประวัติศาสตร์ต่อตระจัดต่อจองประชาชนกัมพูชีอุตสาหะพยายามและขัดขันธรรมชาติในกัมพูชีก็ลอดได้มูลฐานเครืออภิวาระพอประเทศกัมพูชีมีเพียบละอ้อประสาหนึ่งประกอบโดยสกัดตันบอลยังเมื่อเคยโดยริริธากรมลบต่อตระจัดต่อจองในประมหากษัตริย์รัฐงศิฮามันนี้หนึ่งกรมการตักน่วมประกอบต่อยเกตเต้บังเตอต่อยสมตาติโจนิโอรัมเตรคุนไซประเทศกัมพูชีมีสถานะเพียบสังคมหน่วยออกไปนันโนเศรษฐกิจจมรันฉับระหะชีวิตเพียบประชาชนตัวตัวปางกายหล่อมอเจี๋ยหล่อมตับเกตแทนุเพียบในอธิบดีประเทศกัมพูชีขนมตมปงอันตรายชีมีการกางล้านปีมุดปีมุดไทยตัวมุดไทยเทียดประเทศกัมพูชีปนโตแรกซาลเปิ้งกำนันเศรษฐกิจขนมรบวงปรัมเปิลเพรอยออรอยออกเปลจราชนามให้នឹងត្រូវបានប្រសិទ្ធនាមជាក្លាសេដ្ឋកិច្ចថ្មីនៅអាស៊ីយើងជឿជាក់ថាតរណាកម្ពុជារក្សាបានសន្ទុះអភិវឌ្ឍន៍ទុយបច្ចុប្បន្ននេះគោលដៅដែលសម្តេចតេជោបានដឹកឡើងក្នុងការប្រែក្លាយកម្ពុជាជាប្រទេសមានចំណូលមធ្យមនៅឆ្នាំ2030និងជាប្រទេសមានចំណូលខ្ពស់ក្នុងឆ្នាំ2050ច្បាស់ជាអាចសម្រាប់បានចាក់ជាមិនខាន柬埔寨有一句俗语叫做有路就有希望，中国也有一句话叫要想富先修路，生动说明基础设施建设对国家发展的重要意义。正因为如此，中国政府和中国企业不遗余力帮助柬埔寨修建了超过3000公里的公路，架设了8座大型跨河桥梁，提升了柬埔寨的基础设施水平，带动了当地物流旅游等相关行业，促进了当地经济社会的发展。事实胜于雄辩，中国的投资不是陷阱，更不是威胁，而是来自兄弟的真诚的帮助，是柬埔寨自主发展的助力，是让柬埔寨人民受益的惠民之举。ประเทศกัมพูชีมีปีกสลอกมวยท่ามีมีเพลกมีกระแตสังคมจงในประเทศจีนก็มีปีกสลอกมวยท่าបោះសិនចាំមានបានត្រូវសង្សំផ្លូវជាមួនសិនតែអនីបានបញ្ជាក់ឲ្យច្បាស់ថាពីអត្ថន័យសំខាន់នៃការសង្សំហេដ្ឋារចនាសម្ព័ន្ធចំពោះអភិវឌ្ឍជាតិហើយរដ្ឋាភិបាលនិងសហនិងក្រុមហ៊ុនចិនបានខិតខំអភិលទ្ធភាពជួយកម្ពុជាសង្សំជួសជុលផ្លូវថ្នល់បានលើកពី2000គីឡូម៉ែត្រនិងស្ពានធំធំឆ្លងកាត់ទន្លេចំនួន8កន្លែងតំបន់លើកកម្ពស់សមត្ថភាពហេដ្ឋារចនាសម្ព័ន្ធក្នុងប្រទេសតែផ្ទុលជាជំនួយដល់ដំណើរការវិស័យទឹកជញ្ជូននិងភូភីប្រចាំតំបន់និងវិស័យទេសចរជាដើមហើយនេះជាកត្តាជំរុញឲ្យសេដ្ឋកិច្ចសង្គមប្រចាំតំបន់រីកចម្រើនទៅមុខបានក្រុម
ក្រុមចេតនាមិនល្អមួយចំនួនបានប្រៃសរជាខ្មៅលៀបពួរវិនិយោគរបស់ចិនថាជាអន្តៈកាពិតតែងតែឈ្នះនឹងពាកតវ៉ាគ្មានមូលដ្ឋានវិនិយោគរបស់ចិនមិនមែនជាអន្តៈទេវារឹតតែមិនមែនជាការគម្រាមកំហែងតែវាជាការជួយតស្មោះពីបងប្អូនបង្កើតជាកម្លាំងជំរុញតលសមត្ថភាពអភិវឌ្ឍរបស់កម្ពុជានឹងជាតងវើនាំមកនៅផលប្រយោជន៍ជូនដល់ប្រជាជនកម្ពុជា京港高速公路是中柬在一带一路框架下高质量合作的重点项目。2018年，两国总理亲自见证了项目合作文件的签署。这条高速公路由中国企业承建，全长190公里，总投资超过20亿美元。建成后将打通首都经济圈和柬埔寨最大深水港谢哈努克港，将原来5个小时的车程缩短到2个小时，极大的降低物流成本。带动沿线经济社会的快速发展。ផ្លូវលពលឹងភ្នំពេញខេត្តព្រះសីហនុជាគម្រោងសំខាន់នៃគេសហប្រតិបត្តិការប្រសិទ្ធភាពខ្ពស់តាមរយៈផែនការនៃគំនិតផ្ទុយផ្ទាំខ្សែក្រវ៉ាត់មួយនិងផ្លូវមួយរវាងចិននិងកម្ពុជានៅខែមករាឆ្នាំ2018នាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរបានអញ្ជើញជាសក្ខីក្នុងការចុះហត្ថលេខាលើលិខិតសហប្រតិបត្តិការគម្រោងនេះផ្លូវលពឹងលឹងមួយខ្សែនេះត្រូវបានមកកាលសាងសង់ដោយសហគ្រីចិនតើមានប្រវែងសរុប190គីឡូម៉ែត្រនិងប្រាទឹងវិនិយោគលើកពី2,000,000,000 ដុល្លារសហរដ្ឋអាមេរិកក្រុមកក្រោយពីសាងសង់រួចវានឹងក្លាយជាផ្លូវថ្មីតបជាប់រវាងរវងសេដ្ឋកិច្ចរាជធានីភ្នំពេញនិងកំពង់ផែទឹកជ្រៅព្រះសីហនុតើជាធំជាងគេនៅប្រទេសកម្ពុជាតើអាចជួយកាត់បន្ថយរយៈពេលធ្វើដំណើរពី5ម៉ោងមកទៅដល់2ម៉ោងតានេះហើយនៅកាត់តានេះនឹងជួយកាត់បន្ថយបានច្រើនចំពោះថ្លៃចំណាយសេវាទឹកជញ្ជូននិងភូភាហើយជំរុញដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចគ្រប់ទំពងតាមបណ្ដោយផ្លូវ中国政府将全力保证政府的配套资金的及时到位，也将要求中方承建企业做好项目的融资设计建设和运营管理工作，确保这条高速公路如期保质建成通车。我相信在双方的共同努力下，京港高速不仅是造福柬埔寨人民的发展之路，更是拉紧中柬两国关系的友谊之路、合作之路。最后，衷心祝愿洪森首相以及在场的各位朋友们身体健康，万事如意。រដ្ឋាភិបាលចិននឹងធានាចំពោះគំចប់ថាវិការជាបដិភាពឲ្យតាក់ចុះទាំពេលវេលាហើយនឹងបង្ជានឹងសំណងពោទៅដល់សហក្រុមហ៊ុនចិនឲ្យរៀបចំការងារបង្ជូនទុនរចនាប្លង់សង់សង់និងគ្រប់ដំណើរការឲ្យបានល្អតាមពេលធានាដល់ការប្រាស្រ័យផ្លូវលពឹងលឹងមួយខ្សែនេះឲ្យបានទាំពេលវេលានិងមានប្រសិទ្ធភាពខ្ញុំជឿជាក់ថាក្រុមការខិតខំប្រឹងប្រែងរបស់ភាគីទាំងពីរភ្លឺលពឹងលឹងភ្នំពេញខេត្តព្រះសីហនុនឹងមិនត្រឹមជាភ្លឺអភិវឌ្ឍតែនាំប្រយោជន៍ដល់ប្រជាជនកម្ពុជាទេថែមទាំងជាភ្លឺមិត្តភាពនិងភ្លឺសហប្រតិបត្តិការតែរឹកចំណងទំនាក់ទំនងជាងនឹងកម្ពុជាឲ្យកាន់តែល្អប្រសើរជាងនេះទៅទៀតជាទីបញ្ចប់
ខ្ញុំសូមជូនពរសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអង្គពិធីទាំងមូលប្រកបដោយសុខភាពល្អបរិបូរណ៍និងសម្រាប់ចូលជាគ្រប់ភារកិច្ច谢谢សូមអរគុណ